សូមកុំភ្លេចចុច Subscribe, Share, Like និង Comment ដើម្បីទទួលបានវីដេអូថ្មីៗស្ដីពីចំណេះដឹងផ្សេងៗ Don't forget to subscribe, share, like and comment to get more videos on different topics. វិញ្ញាសាការសូមសន្តោសប្រណីសូមក្រាបបង្គំមូលពីយើងខ្ញុំចំពោះព្រះបទុមចភិរិយរាជបុរីរុំកម្ពុជាជាមហៃមហេតរៈធរៈនរោត្តមខ្ញុំវាំងណារាជវង្សាថ្វាយបង្គំសូមក្រាបចំក្នុងព្រះទ័យព្រះទ្រង់ស័កសេចក្តីរៀបរាប់ដោយសភាពពីយើងខ្ញុំក្រាបបង្គំលោកអងធូលីរឿងធុរៈចៅសូរិយាខ្លារទ្ធីហើយមកធ្លាក់មកទន្ទាក់ក្នុងទោសនៃទណ្ឌកម្មសូមទានទោសព្រះអង្គប្រុសក្នុងគ្រានេះសូមទានរិះទ្រង់ករុណាបានជាឆ្គងសូមចោះចូលសូមចោះចាញ់ពេញកន្លងសូមរាប់រងសូមទទួលជាលោនីទាំងនគរទាំងទឹកព្រៃប្រក្សាទាំងពុនដាទាំងរាជការកយអវយវ័យសូមប្រកបសូមប្រគល់គ្រប់ទិសទីសូមភូមិស្ដាច់អត់ទោសប្រោះប្រណីសូមនាំសារដំបាមាសថ្វាយព្រះអង្គសូមសូរិយាវង្សចៅសូរិយាវិលបុរីទោះខុសនោះអនុគ្រោះព្រះចក្រីសូមអភ័យលើកចាក់ចោលជាមេត្តាស្ដាច់ទ្រង់ស្ដាច់សັບជំនុំកងសេនាត្រូវចិន្តាអង្គស្ដាច់ព្រះទ្រង់សិលសំណួរទៅលើអត្ថបទនេះតើអត្ថបទខាងលើដកស្រង់ចេញពីរឿងអ្វីអ្នកនិពន្ធឈ្មោះអ្វីចម្លើយអត្ថបទខាងលើនេះគឺដកស្រង់ចេញពីរឿងដេជោដំដិនរបស់លោកតាមាសសំណួរចូលស្រង់ឈ្មោះតួអង្គក្នុងអត្ថបទដកស្រង់ខាងលើដោយប្រាប់មុខងារនិងឋានានុក្រមផងចម្លើយនៅក្នុងនោះមានដូចជាព្រះបទុមសូរិយាវង្សព្រះមហាក្សត្រនគរកម្ពុជាព្រះវាំងណាព្រះបិតាព្រះនាងមហាយិកានិងជាឧបរាជនៃនគរសៀមព្រះសូរិយាព្រះមហាក្សត្រនគរសៀមដែលលើកទ័ពមកឈ្លានពានកម្ពុជាតែបរាជ័យហើយត្រូវតេជោដំដិនចាប់ជាឈ្លើយសឹកព្រះនាងមហាយិកាជាបុត្រីព្រះវាំងណានិងជាមហេសីព្រះសូរិយាដែលត្រូវតេជោដំដិនចាប់មកពីស្រុកសៀមនិងតេជោដំដិនជាមេទ័ពនគរជាមេទ័ពរបស់នគរខ្មែរសំណួរតើសៀមបានសារភាពដោយម្ដេចខ្លះហើយសន្យាដោយម្ដេចខ្លះដែរចំពោះមុខព្រះរាជាខ្មែរចម្លើយសៀមបានសារភាពថាព្រះសូរិយាគឺជាអ្នកខុសដែលបានលើកទ័ពមកឈ្លានពានកម្ពុជាហើយបានសន្យាចំពោះមុខព្រះរាជាខ្មែរថាព្រមចុះចាញ់និងដាក់នគរជាចំណុះនគរខ្មែរដោយប្រគល់ទាំងទឹកទាំងដីទាំងរាជការពន្ធដារកយផ្សេងៗមកខ្មែរធ្វើសំណងចំពោះការខូចខាតផ្សារពោសាត់វិញនិងប្រគល់ខេត្តចន្ទបូដែលបច្ចុប្បន្នឈ្មោះថាចន្ទបុរីមកឲ្យខ្មែរវិញលើកសួយសារដំបាមាសមកថ្វាយតាមបង្គាប់ជារៀងរាល់ឆ្នាំស្បត់ថានឹងមិនក្បត់នឹងនគរខ្មែរឡើយសំណួរតើអត្ថបទខាងលើបានបង្ហាញអំពីអំណាចមហាក្សត្រខ្មែរបែបណាខ្លះចម្លើយអត្ថបទខាងលើនេះគឺបានបង្ហាញអំណាចដ៏ខ្លាំងក្លារបស់ព្រះមហាក្សត្រខ្មែរដែលព្រះអង្គមានអំណាចអាចគ្រប់គ្រងទឹកដីយ៉ាងធំធេងហើយដែលអាចធ្វើឲ្យនគរសៀមព្រមចុះចាញ់និងលើកសួយសារអាករមកថ្វាយទៀតផងវិញ្ញាសាអត្ថបទដកស្រង់អហំរៃខ្ញុំលើកកប្រណមដាក់លើសេរេសាបង្គំព្រះពុទ្ធជាមគតលោកាព្រះធម៌សម្មាព្រះសង្ឃសាវកបង្គំព្រះស្រីព្រះអង្គមេត្រីពងពុទ្ធិចៈព្រះសង្ឃភូមិន្ទព្រះឥន្ទ្រទ្រង់ស័ក
ព្រះព្រំវរភ័ស្សរីព្រះយមរាជបង្គំព្រះនរាយពិខុព្រះពាយធរណីគង្គាព្រះចៈលោកបាលព្រះកាលទេវាព្រះសូចន្ទ្រាព្រមព្រះប្រិយស្របអញ្ជើញទេវតាទាំងឆោកាមាវចៈសាយសពទាំងទេពនិរីនីតិភុំភពឋិតថេរនៅគ្រប់រុក្ខពាឋានទូទេពនិកោគ្រុតវិជ្ជាធោនៅហេមពៀនអរិយតូចធំមកជុំនាឋាននេះជាប្រធានសាក្សីយើងខ្ញុំសំណួរលើអត្ថបទតើអត្ថបទខាងលើដកស្រង់និងកែសម្រួលចេញពីណាតតែនិពន្ធនៅឆ្នាំណាមានចំណងជើងដូចម្តេចចម្លើយអត្ថបទខាងលើដកស្រង់និងកែសម្រួលចេញមកពីកាសែតរដ្ឋស្មីកម្ពុជាលេខ2186ថ្នាក់ទី8អត្ថបទនេះនិពន្ធឡើងនៅថ្ងៃទី2ខែកក្កដាឆ្នាំ2003អត្ថបទនេះមានចំណងជើងថាសច្ចាប្រណិធានសំណួរចូលសាកល្បងដាក់ចំណងជើងថ្មីមួយទៀតដែលមាននៃប្រហាក់ប្រហែលនឹងចំណងជើងដើមរបស់វាតើអត្ថបទនេះចែកចេញជាប៉ុន្មានផ្នែកហើយផ្នែកនីមួយៗនិយាយអំពីអ្វីខ្លះចម្លើយចំណងជើងថ្មីមួយទៀតដែលមាននៃប្រហាក់ប្រហែលទៅនឹងចំណងជើងដើមរបស់វានោះគឺពាក្យស្បត់ស្បែអត្ថបទនេះចែកចេញជាពីរផ្នែកគឺផ្នែកទី1ចាប់ពីអហមរៃខ្ញុំរហូតដល់អធិរៈនិយាយអំពីការធ្វើគិរវកិច្ចឬការរំលឹកចំពោះបារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃផ្នែកទី2ដេជៈបរលោកនីយនិយាយអំពីការធ្វើសច្ចាប្រណិធានដោយយកបារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយជាកសិនស័ក្តិសំនួរចូលប្រាប់រចនាបថមេត្រាកាបចំណាប់ជួនចង្វាក់និងបរិយាកាសនៃអត្ថបទខាងលើឲ្យបានសមស្របចំឡើយអត្ថបទនេះតែងឡើងជាបទពាក្យកាបបទកកតេមានមេត្រាកាបគឺមួយវគ្គមាន7ឃ្លាហើយមួយឃ្លាមួយឃ្លាមាន4ព្យាង្គសំណួរតើសច្ចាប្រណិធាននេះគេច្រើនប្រើនៅទីណាចំឡើយសច្ចាប្រណិធានគេច្រើនប្រើគឺនៅសាលាជំនះក្តីគឺជាអ្នកកាត់ក្តីប្រកាសសេចក្តីសច្ចាប្រណិធានដើម្បីឲ្យអ្នកដើមចោតនិងចុងចោតបង្ហាញពីភាពស្មោះត្រង់ការពិតនិងទំនួលខុសត្រូវពេលចូលកាន់តំណែងជាមន្ត្រីជាន់ខ្ពស់ឬតំណាងរាស្ត្រក៏អ្នករៀបចំប្រកាសសេចក្តីសច្ចាប្រណិធានដើម្បីឲ្យចូលបម្រើការងារធំធំចំពោះជាតិបដិញ្ញាចិត្តបំពេញការងារជូនជាតិមាតុភូមិជូនប្រជាពលរដ្ឋឲ្យបានល្អត្រឹមត្រូវគ្រប់តាមច្បាប់និងការយកចិត្តទុកដាក់ប្រជាពលរដ្ឋyou
ិនទៀតឆ្មាសំណល់ក្លិនខ្លួនអាសោស្អុយស្រោគ្មានអ្នកចង់យើរងតាមចិញ្ចើមខ្នល់ស្វែងរងសំណល់អាសំរែកស្រែកសួងនៅក្នុងលោកដល់ក្តីអា